តើអ្នកដឹងទេថា iPhone របស់លោកអ្នកមានមុខងារជាច្រើនដែលអ្នកមិនធ្លាប់ដឹងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកខ្លះៗពីមុខងារទាំងនេះសម្រាប់មុខងារ copy និង translate ជាមួយនឹងកាមេរ៉ាដល់លោកអ្នកគ្រាន់តែចូលកម្មវិធីកាមេរ៉ារួច hold ឲ្យ focus ទៅលើភាសាដែលអ្នកចង់បកប្រែនោះវានឹងចេញប៊ូតុងទូចមួយនិងពាក្យថា translate សម្រាប់មុខងារនេះ support ទៅលើភាសាជាច្រើនប៉ុន្តែគួរឲ្យសោកស្ដាយភាសាខ្មែរមិនទាន់ support ជាមួយនឹងកម្មវិធីនេះទេសម្រាប់ feature នេះដែរ support ចាប់ពី model iPhone XS ឡើងទៅនិង iOS 16ឡើងអត្ថប្រយោជន៍របស់មុខងារនេះគឺផ្ដល់ភាពងាយស្រួលទៅដល់បងប្អូនដែលចូលចិត្តធ្វើដំណើរទៅប្រទេសក្រៅវាជួយបកប្រែផ្លាកសញ្ញាតាមដងផ្លូវឬក៏ simply ម៉ឺនុយម្ហូបមុខងារនេះអាចបកប្រែពាក្យបច្ចេកទេសផ្សេងៗនិងឯកសារជាដើមវាជួយសម្រួលដល់ការរស់នៅប្រចាំថ្ងៃដោយបកប្រែទៅលើ nutrition ម្ហូប label ឬមួយក៏ packaging ជាដើមមុខងារនេះអាចប្រើប្រាស់ offline បានដោយលោកអ្នកគ្រាន់តែ download ភាសាទាំងនោះដាក់ចូលក្នុងទូរស័ព្ទរបស់អ្នកជាការស្រេចជាចុងក្រោយខ្ញុំសូមអរគុណទៅដល់លោកអ្នកដែលបានទស្សនាវីដេអូរហូតមកដល់ចប់និងជួយចុច like និងចែករំលែកវីដេអូនេះឲ្យអ្នកផ្សេងបានទស្សនា។